បាទសូមជម្រាបសួរនឹងជួបគ្នាម្ដងទៀតហើយមកកាន់ Channel BK Media បាទថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនអំពីរបៀបបង្កើតបាទ Telegram មួយដែលបងប្អូនអាចប្រើបានជាមួយនឹង Telegram ដែល Telegram នោះគឺបងប្អូនអាចយកមកផាសជា link ចូលទៅកាន់បាទ Telegram ដើម្បីធ្វើដូចជា website មួយចឹងដើម្បី link ទៅកាន់បាទ view របស់គេដើម្បីយើងឃើញអំពីទិន្នន័យផ្សេងៗបាទអញ្ចឹងអ្នកខ្លះគាត់អាចប្រើជាមួយនឹងមុខងារនេះគឺជួយការងារគាត់បានច្រើនមែនទែនបាទចឹងបងប្អូនក៏អាចយក link នោះយកទៅបាទដាក់ទៅលើបាទដូចជា Messenger Line ឬក៏ WhatsApp ឬផ្សេងក៏អាចប្រើបានដូចគ្នាបាទប៉ុន្តែបើសិនជាបងប្អូនផាសជាមួយនឹង Telegram គឺធ្វើឲ្យបាទ link នោះគឺបងប្អូនមានការផ្លាស់ប្ដូរដូចជាពណ៌ទំហំអក្សរឬក៏តកតងមួយពលឺគឺងាយស្រួលជាងមុនទៀតបាទអញ្ចឹងខ្ញុំសូមបង្ហាញអំពីរបៀបបង្កើតបាទតកតងជាមួយនឹង Telegram ដែលបងប្អូនចូលមកកាន់ server បងប្អូនមកឬក៏បងប្អូនមានទូរស័ព្ទដៃផ្សេងខុសពី iPhone ចូលមកកន្លែងណាដែលបានអ៊ីនធឺណិតបានមកបាទអញ្ចឹងខ្ញុំចូលមក server នេះបាទអញ្ចឹងបងប្អូនសូមវាយពាក្យថាបាទ Telegra.ph បាទនៅពេលដែលបងប្អូនវាយ Telegra.ph គឺមានបាទលក្ខណៈដូចនេះបាទកន្លែងនេះគឺជាកន្លែងមួយដែលគេឲ្យយើងវាយព័ត៌មានដាក់បញ្ចូលបាទកន្លែងនេះគឺតកតងជាមួយនឹង title បានន័យថាជាចំណងជើងឧទាហរណ៍ចំណងជើងយើងដាក់ថា movie ចឹងទៅបាទ movie ចឹងមកបាទចឹងកន្លែងនេះ name បាទ name បងប្អូនចង់វាយចូលក៏បានមិនបាច់វាយក៏បានបាទចឹងឧទាហរណ៍ខ្ញុំវាយថា Bora ចុះបាទកន្លែងនេះ story បងប្អូនអ្វីគេបានន័យថាដូច description ចឹងបាទយើងអាចវាយចូលបាទ this my test ចឹងទៅបាទនេះក៏ជាកឧទាហរណ៍ទេបាទបងប្អូនអាចវាយបានទាំងភាសាខ្មែរឬចូលភាសាផ្សេងដែលបងប្អូនមានបាទដាក់ចូលលើ keyboard របស់បងប្អូនបាទអញ្ចឹងងាយស្រួលមែនតើបាទហើយក្រៅពីនេះបងប្អូនក៏អាចបន្ថែមជាមួយរូបភាពឬក៏ជា file video បានដូចគ្នាបាទអញ្ចឹងសម្រាប់អ្នកដែលគាត់ប្រើទូរស័ព្ទដៃគឺចុចកន្លែងរូបបាទដូចកាមេរ៉ានេះមកបាទយើងអាចថតយករូបភាពភ្លាមៗក៏បានឬក៏វីដេអូភ្លាមក៏បានឬក៏បងប្អូនអាចចូលទៅរកបាទរូបភាពនៅក្នុង library បងប្អូនក៏បានបាទខ្ញុំសូមចូលមកតែមួយឥឡូវថតឲ្យខ្ញុំដាក់រូបនេះមួយបាទចូលមករូបនេះបាទទំហំវាធំបន្តិចបាទសូមថតខ្ញុំចូលយក choose មកបាទឃើញថារូបនេះគឺវាចូលមកហើយបាទចូលមកហើយបាទហើយកន្លែងនេះវិញ caption យើងចង់ទៅសេចូលក៏បានមិនបាច់ក៏បានបាទ optional ឧទាហរណ៍យើងដាក់ថាបាទតែចុះបាទឬក៏យើងដាក់ថា photo 1បាទយើងដាក់ photo 1បាទហើយដល់ពេលបងប្អូនពិនិត្យមើលហើយបងប្អូនអាចចុចបាទ public នេះបានបាទ public មកដើម្បីឲ្យគេឃើញនៅបាទដូចជា website ទូរបស់យើងអញ្ចឹងមិនន័យថាជា Telegram ហ្នឹងបាទយើងចុចមកបាទនេះបាទវាចេញមកហើយបាទយើងអាចយក link នេះបាទយើង copy link នេះមកបាទយកទៅឲ្យគេនៅលើ Telegram ក៏បានអីក៏បានដែរបាទអញ្ចឹងសម្រាប់អ្នកដែលគាត់ជា owner ដើម្បីបង្កើតជាមួយនឹងបាទ Telegram នេះបានគឺគាត់មានសិទ្ធិជាមួយនឹងការកែ link របស់នេះបាទអញ្ចឹងបើសិនជាបងប្អូន send link ឲ្យអ្នកផ្សេងគឺដល់ពេលដែលគាត់ចូលមក browser បាទផាស link ចូលមកគឺឃើញតែបាទលក្ខណៈខាងលើទៀតឃើញមានកន្លែង edit ទេបាទអញ្ចឹងតើតាជា owner ដែលអ្នកបង្កើតដំបូងហ្នឹងគឺគាត់អាចកែជាមួយនឹងបាទព័ត៌មានផ្សេងៗបានបាទអញ្ចឹងខ្ញុំវិញបានដាក់អីបាទចំណងជើងបាទឈ្មោះជាមួយនឹងការសរសេររៀបរាប់ហ្នឹងបាទហើយរូបភាពឬក៏វីដេអូចឹងមកយើងអាចកែបានថតយើងពេញចិត្តអសរទេយើងចូលមកកែមកបាទយើងលុបចឹងមកបាទហើយយើងចូល public សាថ្មីមកយើង copy link ហ្នឹងដដែលបាទខ្ញុំ copy link ហ្នឹងមកឥឡូវខ្ញុំចូលមក Telegram បាទឥឡូវ Telegram នេះមួយแล้วខ្ញុំផាសក្នុង group បាទ group របស់ខ្ញុំបាទ group តែហ្នឹងបាទខ្ញុំសូមផាសចូលបាទនេះបាទចេញមកហើយបាទអញ្ចឹងយើងឃើញថាវាចេញមកជាលក្ខណៈបាទ instant view បាទអញ្ចឹងវា copy link ផ្សេងដែលផាសមកមានកន្លែង instant view ទេដោយសារ Telegram នេះគឺ link ជាមួយនឹងបាទ Telegram ដែលជា owner របស់គេបាទដែលជាម្ចាស់របស់គេគឺ Telegram នេះបាទអញ្ចឹងដល់ពេលដែលបងប្អូនចុចមើលគឺមានលក្ខណៈពិសេសមួយគឺបងប្អូនអាចឃើញជាមួយចំនួន view បាទ view របស់គេបានបើសិនជាបងប្អូន send ទៅកាន់អ្នកផ្សេងទៅចង់ដឹងថាអត្ថបទបងប្អូនឬក៏ព័ត៌មានបងប្អូនឬការងារបងប្អូនហ្នឹងមានប្រមាណអ្នកដែលបានបើកមើលឬ view ហ្នឹងបាទអញ្ចឹងយើងអាចផ្ញើ link ទៅកាន់អ្នកផ្សេងបានដែលយើង copy link ទៅបាទឬក៏បងប្អូនអាច copy link មិញផ្ញើទៅអ្នកផ្សេងក៏បានបាទតាមរយៈអ្វីក៏បានដែរដែល copy Telegram តែបើ Telegram នៅពេលដែលបងប្អូនបើកទៅវាមានកន្លែងពិសេសមួយគឺបាទ instant view របស់គេនេះគឺមានកន្លែងបាទកន្លែង instant view បងប្អូនចុចលើនេះក៏បានចុចរូបថតហ្នឹងក៏បានចុចលើ link នេះក៏បានបាទវាដើរដូចគ្នាកន្លែង instant view នេះគឺវាមានចំណុចពិសេសមួយរបស់បាទ Telegram របស់គេហ្នឹងគឺបងប្អូនអាចចុចកន្លែងកែង3នេះមក
បងប្អូនធ្វើការសេរីពលឺបាទពលឺទីខ្លាំងបានបាទបងប្អូនចង់មើលបាទមានលក្ខណៈពិសេសប៉ុណ្ណឹងបាទជាមួយនឹងបងប្អូនអាចរើសអក្សរបាទហ្វុនអក្សរតូចធំបានបាទតូចធំដូរពណ៌ផ្ទៃនេះបាទយកទៅពណ៌ទឹកមាសទៅពណ៌ខ្មៅពណ៌អីចឹងទៅបាទពណ៌ខ្មៅឬក៏ពណ៌ប្រផេះបាទឬក៏ពណ៌សអញ្ចឹងបងប្អូនរើសផ្ទៃបានបាទឬក៏បិទបាទអូតូបាទណាយធីមមកគេនឹងបានឬក៏បងប្អូនបើកជាមួយនឹងបាទ Safari ឬក៏បើកជាមួយនឹងកម្មវិធីផ្សេងទៀតក៏បានបាទចឹងគឺមានលក្ខណៈពិសេសគឺតទៅមួយពលឺបាទទំហំអក្សរបាទជាមួយនឹងបាទ font អក្សរបន្ថែមជាមួយនឹង background ពលឺរបស់គេនឹងបាទអញ្ចឹង Telegram វាជួយច្រើនសម្រាប់អ្នកដែលគាត់ប្រើជាមួយនឹង Telegram មុខងារដូចជាព័ត៌មានបាទទិន្នន័យការងារបងប្អូនផ្សេងៗក៏អាចប្រើបានដូចគ្នាបាទអញ្ចឹងការបង្ហាញរបស់ខ្ញុំខ្លីៗមានតែប៉ុណ្ណឹងអំពីប្រើ Telegram ដែលបងប្អូនអាច link ជាមួយនឹង Telegram ហ្នឹងគឺងាយស្រួលបាទបើមានចំណុចការលួចខ្វះខាតសូមខន្តីអភ័យទោស Channel DK Media ផងហើយសូមជួយ Subscribe នៅ Channel DK Media ផងដើម្បីទទួលបានបាទវីដេអូថ្មីៗបន្តទៀតសម្រាប់បងប្អូនណាដែលមិនទាន់បានជួយ Subscribe នោះបាទហើយជាចុងក្រោយសូមជួយ Share វីដេអូនេះបន្តផងដើម្បីចែកចាយចំណេះដឹងបន្តទៀតអរគុណសូមជម្រាបលាបងប្អូន